បាទសួស្តីមកអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាអញ្ចឹងនេះគឺជា Channel មួយទៀតរបស់សមាគម YouTube កម្ពុជាដែលមានឈ្មោះថា Cambodia YouTube Association គឺជា support ណាបងប្អូនជា Channel ដែល support ខ្មែរ YouTube support អូខេអញ្ចឹងខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងសំណួរបងប្អូនដែលឲ្យសួរខ្ញុំបានពាក់ព័ន្ធនឹងការដូរ thumbnail នេះធ្វើម៉េចដូរបានគាត់ដាក់បានទេគាត់ធ្វើម៉េចក៏អត់បានដាក់ទូរស័ព្ទក៏អត់បានចូល computer ដាក់ក៏អត់បានហើយគាត់ចង់ផុសវីដេអូលើស10នាទីក៏អត់បានលើ15នាទីគាត់ផុសបានទេវីដេអូយូរបងប្អូនខ្លះគាត់ថតហ្គេមទៅគាត់លេងរហូតដល់លើសជិត20នាទីជិត30នាទីអីគាត់ចង់ផុសហើយធ្វើផុសមិនតោះឥឡូវចូលទៅមើលអ្នកនរគ្នាណារបៀបដូរអញ្ចឹងអ្នកនរគ្នាចូលទៅកាន់កន្លែងមួយវាថា YouTube Studio អូខេចូល YouTube Studio បន្តមកទៀតអ្នកនរគ្នាចូលទៅកាន់កន្លែង setting ណាបងប្អូនកន្លែង setting នេះចូលទៅកាន់កន្លែង setting នឹងមកហើយបងប្អូនក្លៀស mouse ខាងឆ្វេងខាងលើនេះមានឈ្មោះថា channel បន្តមកទៀតនៅខាងស្ដាំមានពួកយើងឈ្មោះថា filter eligibility អូអានថាម៉េចទេអូខេចាំតែទី3ចុងទី4ចុងក្រោយគេបានហើយបន្តមកទៀតបងប្អូនឃើញកន្លែងនេះទេនេះ filter that require verified session phone enable អូខេ eligible ហ្នឹងមានថាវាឲ្យវាធ្វើឲ្យកើតទេវាឲ្យយើង verify អញ្ចឹងបងប្អូនចុចកន្លែងនេះណា filter and status and filter អូខេ status and filter បាទចុចចឹងមកបងប្អូននឹងឃើញពាក្យកន្លែងនេះបងប្អូននឹងឃើញពាក្យកន្លែងមួយវាថា video live stream អញ្ចឹងបងប្អូនបើកមកណាបើសិនជាបងប្អូនថ្មីតែម្ដងទៅតែបង្កើតបងប្អូនបើកកន្លែងនេះ live stream enable អញ្ចឹងរយៈពេល24ម៉ោងអូខេអញ្ចឹងវាឲ្យបើកទេបងប្អូនណាតើតាយើង verify លេខទូរស័ព្ទអញ្ចឹងកុំអាបើកខ្ញុំបើកកន្លែងផ្សេងអូខេ enable បានអាឡងវីដេអូនេះក៏បើកបានដែរហើយអានេះ thumbnail បងប្អូនឃើញ thumbnail not enable អត់បានបើកអញ្ចឹងចំណុចនេះទី1ទី2នេះឬក៏ទី3កន្លែងនេះណាបងប្អូន ID appear នេះអញ្ចឹងបងប្អូនចុចកន្លែងនេះ verify បងប្អូនចុចកន្លែងនេះក៏បានកន្លែងនេះក៏បានដែរបងប្អូនណាកន្លែងនេះក៏បានដែរ enable long វីដេអូនេះ longer ណាអូខេអញ្ចឹងខ្ញុំចុចកន្លែង verify នេះមកឬក៏កន្លែងនេះក៏បានស្អីចិត្តចង់ចុចមួយណាក៏បានឥឡូវខ្ញុំចុចកន្លែងនេះមក enable ណាបងប្អូន enable វីដេអូលើស15នាទីអាចផុសបានអញ្ចឹងយើង enable វាមកតមកទៀតវាទាលេខទូរស័ព្ទដូចគ្នានេះមិញណាបងប្អូនកន្លែងនេះមិញគឺដូចគ្នាទាំងអស់វាទាមទារឡើងហ្នឹងអញ្ចឹងយើងដាក់ថា text to me បើឲ្យវា call បងប្អូនខ្លះគាត់អត់ចេះអង់គ្លេសគឺពិបាកក្នុងការស្ដាប់ភាសាវាត្រូវឲ្យលេខមកយើងអញ្ចឹងយើងដាក់លេខទូរស័ព្ទមកបងប្អូនអូខេហើយលេខទូរស័ព្ទប្រហែលជាបាន5ទៅ10ដងអីទេវាអស់ហើយអត់លើស10ទេលើស10ដាក់បានវាលែងឲ្យដាក់ហើយអញ្ចឹងទូរស័ព្ទខ្លះវាឲ្យដាក់ទូរស័ព្ទខ្លះវាអត់ឲ្យដាក់ទេបងប្អូនណាដោយសារលើសកំណត់អូខេអញ្ចឹងយើង submit មកបាន submit វានឹង send code មួយចូលទៅកាន់កន្លែង message ទូរស័ព្ទយើងបងប្អូនណាកន្លែង message បងប្អូនចូលមកវានឹង Google នឹងផ្ញើលេខអូខេដោយសារវាយលេខខុសអូខេម្ដងទៀតវាយលេខខុសមួយចឹងអត់ចូលអូខេនេះ submit មកបងប្អូនចឹង submit មកវានឹង load ចូលលេខទូរស័ព្ទយើងកន្លែង message ណាបងប្អូនចាំមើល message load អូខេមកហើយអូខេនេះ Google ផ្ញើលេខទូរស័ព្ទហើយបងប្អូនចុចចូលទៅគឺ628415អូខេ Google ផ្ញើ plate មកអត់ចាំយូរសំខាន់ឲ្យតែមានសេវាហើយលេខទូរស័ព្ទហ្នឹងប្រើការកើតទទួលបានណាបងប្អូនអូខេនេះបងប្អូនឃើញ verify ទាំងអស់សំទោស enable ទាំងអស់អញ្ចឹងកន្លែងឡងអា live stream នេះមានថាយើង live វីដេអូបានយើងចុច enable មកតែប៉ុណ្្នឹងទៅគឺរួចរាល់តែម្ដងមិនវាឲ្យចុចទេបងប្អូនណាវាទាលេខទូរស័ព្ទឥឡូវចុចដាក់លេខទូរស័ព្ទហើយវាបើកតែម្ដងអញ្ចឹងរយៈពេល24ម៉ោងយើងទទួលបានការបើកនៅការ live បានអញ្ចឹងបងប្អូនអាច live វីដេអូពី YouTube បានបងប្អូនខ្លះមួយចំនួនគាត់ live បានសារកន្លែងហ្នឹងអត់បើកគាត់ទៅសួរថាមិនក៏បើកមិនបានអញ្ចឹងណាអូខេអញ្ចឹងបងប្អូនយល់ណាអញ្ចឹងនៅពេលដែលបងប្អូន verify ឡើងហ្នឹងហើយយើងចូលមកទូរស័ព្ទនេះវិញណាបងប្អូនចូលមកទូវីដេអូយើងវិញហើយបងប្អូនទៅមើល thumbnail បងប្អូនណាបងប្អូននេះ thumbnail អូខេយើងចុច edit មកបងប្អូនចុច edit ហើយបងប្អូន scroll ចុះក្រោមបន្តិចមកបងប្អូនមើលកន្លែងនេះ thumbnail អូខេអញ្ចឹង refresh មួយមកដោយសារយើងមិនទៅតែ verify វាឲ្យអញ្ចឹងបងប្អូន refresh ហើយបងប្អូននឹងចុចបានឃើញអត់ដោយសារមិនយើងអត់ត refresh នៅ tab មួយហ្នឹងអញ្ចឹងបងប្អូន refresh បានហើយបងប្អូនយក thumbnail មកដាក់តែម្ដងណាបងប្អូន
ចឹងនេះគឺជា thumbnail អញ្ចឹងបងប្អូនផុសទៅគឺ thumbnail នឹងចេញតែម្ដងហើយយើងដាក់ tag ដាក់អីធម្មតាអញ្ចឹងមកអូខេមេរៀនមុនបងប្អូនរួចមកហើយណាបងប្អូនអូខេហើយយើង save តែម្ដងទៅគឺយើងបាន thumbnail មួយតែម្ដងតោះនេះគឺជារបៀបដែលយើងអាចដាក់ thumbnail បានហើយក៏ដូចជាអាចដាក់វីដេអូលើស15នាទីបានហើយអាចបើកនៅ function live stream បានអូខេហើយវីដេអូទាំងអស់គឺអាចដាក់បានទាំងអស់ហើយបងប្អូននេះគឺដាក់បានហើយប៉ុណ្ណឹងគឺអាចយើងដូរ thumbnail បានទាំងអស់ហើយណានេះអញ្ចឹងមូលហេតុដែលថោ thumbnail គឺដើម្បីឲ្យទីតាក់ទាញបើសិនជាយើងបងប្អូនដាក់ធម្មតាទេជួនកាលវាអត់តាក់ទាញមនុស្សចូលមើលទេភ្នែកមនុស្សជួនកាលវាអត់ចូលគេថាមានថាអត់ចាប់អារម្មណ៍ដល់អ្នកមើលចឹងដល់ពេលយើងដាក់រូបប្លែកមានអក្សរមានអីចឹងទៅគេដឹងថាយើងចង់និយាយពីអីគេចូលមើលតែម្ដងតោះនេះបងប្អូនអូខេនេះយើងដូរទាំងអស់មក thumbnail ប្រហែលដែលយើងមានហ្នឹងអូខេអញ្ចឹងគឺជាអ្វីដែលខ្ញុំចង់បង្ហាញគឺកន្លែងហ្នឹងបងប្អូនដែលគាត់អត់ទាន់ចេះដាក់ thumbnail ហ្នឹងជួនកាលដាក់បានណាបងប្អូនតែងតែដាក់ឲ្យដាក់បានពិសេសអ្នកដែលទៅបង្កើត YouTube ដំបូងគាត់ចង់ដាក់គាត់ថាអូប្រហែលជាដាក់បានតែកុំព្យូទ័រទេអត់ទេទូរស័ព្ទក៏ដាក់បានដែរឲ្យតែបងប្អូន verify កន្លែងលេខទូរស័ព្ទកន្លែងហ្នឹងអូខេអរគុណច្រើនជម្រាបលាសង្ឃឹមថាបងប្អូននឹងយល់ហើយនឹងចេះទាំងអស់គ្នាអូខេ complete click subscribe និងចុច notification បងប្អូនណាដើម្បីទទួលបាននៅវីដេអូថ្មីៗពាក់ព័ន្ធនឹង YouTube bye